អ្នកមីងថាឈឺឈឺឈឺតាមជង្គង់មែនទេ ចាជង្គង់ហ្នឹងលោកគ្រូពីហ្នឹងហ្នឹងហ្នឹង មានឲ្យហើមមកជង្គង់ហ្នឹង អត់អត់អីគ្រូហើមអត់មកឈឺ ឈឺកង់ក្នុងហ្នឹងហ្មង ចាហើយដល់បើទូក្នុងហ្នឹងដល់យើងជួនណាព្រលឹមឡើងយើងឡើងណាលុយសុខខ្លះ ឈឺពើតពីខាងក្នុង ចា ហ្នឹង ឈឺគ្រូឈឺមិនឈឺគឺដល់ដៅនេះចឹងឈឺចឹងដេកបានយប់ឡើងចឹងឡើងក្បាច់ចឹងទៅច្បាច់ចឹងដល់ច្បាច់យ៉ាងអន់ចឹងបានវិញចឹងកាលមុនណាដើមគ្រូបានដើរដោះមួយជើងបានទេចគា ចគី ចាចគាគ្រូខ្ញុំឈឺហ្នឹងវាចូល3ដល់ជិត4ឆ្នាំហើយឈឺហ្នឹងវាមុនវងតិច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 ដល់ខ្លះទុំយ៉ាងធ្ងន់នៅឡូវហ្នឹងឆ្នាំ ជិត4ឆ្នាំ ចាខ្លាំងហើយណាដល់ឈឺដល់ឈឺខ្លាំងហ្នឹងមិនសម្រាប់ថាទិញហ្មងណា អូឈឺខ្លាំងនៅនៅនឹងកន្លែង ចា ហ្នឹងហ្មង ទិញកូនទិញទិញឲ្យម៉ែលូនខ្ញុំម៉ែទិញត្រូវហ្នឹងម៉ែទិញយេអញមើលសិនអញមើលអញមើលអញមើលរាងលោកគ្រូខ្ញុំពិតមកមកកូនអញទិញហើយលើមកខប់ចឹងលើមឡើងតែរាងដូចចុះដើររាងដូចស្រួលហូបបាយហើយហ្នឹងលេមកខប់ទៀតចាប់ដើមធូរតិចតិច ធូរតាំងពីគ្រាប់ដំបូងតើ ចាទៅឃើញលោកលោកកាត់លោកនិយាយនៅក្នុងថាលោកឆ្នាំអីក៏មិនត្រូវឆ្នាំអីក៏មិនត្រូវដល់ហូបលោកឆានវីហូបហ្នឹងត្រូវបើលោកថាលោកចាក់បាតជើងនឹងវិញញោចញោចដល់ត្រូវអញ្ចឹងដល់ហើយថាអឺដល់ហូបខ្លួនឯងហូបយកនិយាយមែន អ្វីដែលអ្នកមីងចែកម្លែកនេះជាការពិតដែរទេមានការសោកប៉ាន់ពីក្រុមហ៊ុនឲ្យនិយាយល្អ អត់ទេ ដែរ លោកគ្រូអត់មានក្រុមហ៊ុនណាខ្ញុំទៅលោកគ្រូទេមកហ្នឹងបានខ្ញុំនេះលោកគ្រូខ្ញុំអត់មានដែលស្គាល់ក្រុមហ៊ុនណាមកប្រកបមកបញ្ជាអីខ្ញុំ អត់ដែលស្គាល់ក្រុមហ៊ុនទេ ចិត្តខ្លួនឯងហ្មង អូតិចគីឡូថាមានក្រុមហ៊ុន អត់ទេ មកប្រកបឲ្យនិយាយល្អឬក៏សោកប៉ាន់លុយកាយឲ្យនិយាយល្អ ស្គាល់លោកគ្រូអ្នកលោកដល់លោកគ្រូទេមកហ្នឹងមិនស្គាល់លោកគ្រូអត់ដែលស្គាល់ហ៎ តែឥឡូវនេះបានជាបានអីចេះទៅវត្តទៅវា ទៅ ជួបជុំ វត្តទៅ អី វត្ត ទៅបុណ្យទៅទានអីបានណា គ្រូវត្តចិត្តហ្នឹងទៅមកមុនទៅព្រោះទៅសំសាលវ៉ាន់លុតជង្គង់លុតសម័យនេះចឹងណា អូឈឺ ចាលុតជង្គង់យាយយាយចឹងគ្រប់គ្នាទាំងអស់ វីដេអូដែលអ្នកមីងនេះអាចក្មួយសូមធ្វើការផុសចែកម្លែកបន្តអីទៀតបានទេផ្សព្វផ្សាយបន្តអីទៀតបានដែរទេ ស្អែកលោកគ្រូមិនខាត់អី អញ្ចឹងអត់ថាអីណា អត់ខាតទេ ព្រោះជាជាចំណែកមួយដែរជូនទៅដល់បងប្អូនជាពលរដ្ឋ ចាចា ដែលគាត់លោកថាគាត់ឈឺច្រើនហើយអីហើយតែរោគដំណោះស្រាយរោគការព្យាបាលនោះអត់តាន់បានត្រូវកាក់កបណា ចាចាគ្រូ បាទអញ្ចឹងអត់អី អត់ គួរអាចយកទៅផ្សព្វផ្សាយបន្តបានណា អត់អីទេខ្ញុំក៏ផ្សព្វផ្សាយមានតតចាស់ចាស់ណានេះក៏ខ្ញុំ បាទ ផ្សព្វផ្សាយឲ្យទិញហូបឲ្យជាដូចគ្នាចឹង ហើយជាចុងក្រោយអ្នកមីងមានពាក្យពេចន៍អីចង់ផ្ដាំផ្ញើជូនទៅដល់បាទបងប្អូនជាប្រដ្ឋខ្មែរយើងផ្សេងទៀតបាទ ខ្ញុំផ្ដាំផ្ញើបងប្អូនឈឺដូចខ្ញុំទិញពីហូបនឹងលេបឲ្យជាដូចខ្ញុំចឹងមិនខុសបំណងទេតែពិតពិតហ្មង